នៅពេលនេះប្រទេសសេរីបានទាមទារឲ្យលោកខាងលិចបានផ្ដល់ភស្តុតាងដែលបញ្ជាក់អំពីការប្រើប្រាស់អាវុធគីមីនៅក្នុងប្រទេសរបស់ខ្លួនរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសសេរីលោក Validal Moualem បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារម្សិលមិញដែលបានទាមទារឲ្យមហាអំណាចលោកខាងលិចនិងអាមេរិកដល់ផុតតាំងដែលបង្ហាញថាកងកម្លាំងរដ្ឋាភិបាលសេរីបានប្រើប្រាស់អាវុធគីមីនោះលោក Validal Moualem បានថ្លែងនៅក្នុងសន្និសីទសាព័ត៌មានមួយថាប្រសិនបាននរណាម្នាក់ចាប់ប្រកាន់ថាកងកម្លាំងយោធាសេរីបានប្រើប្រាស់អាវុធគីមីសូមឲ្យមានការបង្ហាញព័ត៌មានជាក់ស្ដែងដែលបញ្ជាក់ពីការចាប់ប្រកាន់របស់ខ្លួននោះរដ្ឋមន្ត្រីការបរទេសរូបនេះបានបន្តថាផ្ទុយទៅវិញមេដឹកនាំប្រទេសសេរីមានព័ត៌មានយ៉ាងច្បាស់លាស់ដែលអាចបញ្ជាក់បានអំពីការប្រើប្រាស់អាវុធគីមីខុសច្បាប់របស់ពួកអទិមបាបោដែលកំពុងត្រូវបានគ្រប់គ្រងដោយសហរដ្ឋអាមេរិកមិនមែនកងកម្លាំងរដ្ឋាភិបាលសេរីនោះទេ